សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជំរាបសួរបងប្អូនបងប្អូនសាជាថ្មីស្វាគមន៍មកកាន់ឆានែល YouTube MTT នៅពេលនេះផងដែរសូមលើកយកនូវព័ត៌មានទាក់ទងទៅនឹងសង្គមសិល្បៈខ្មែរដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកសម្រាប់ព័ត៌មានទី1នេះផងដែរគឺបានដាក់ចំណងជើងថាខាត់វៃហាងទទួលអារម្មណ៍ថាត្រូវគេសំដំពេលដែលថតនៅតំបន់ប្រាសាទមួយចាដោយត្រូវគេសំដំចាចិនតារាប្រុសសង្ហាខាត់វៃហាងបានទម្លាយដឹងថាលោកទទួលបានអារម្មណ៍ហាក់ដូចត្រូវគេសំដំនៅក្នុងការថតរឿងភាគបែបបុរាណលីសម័យមួយរបស់ស្ថានីយ៍ទូរទស្សន៍ PNN កាលពីពេលថ្មីថ្មីនៅតំបន់ប្រាសាទក្នុងភូមិសាសខេត្តតាកែវដែលជាលើកទី1សម្រាប់ជីវិតអ្នកសិល្បៈរបស់លោកប៉ុន្មានឆ្នាំមកនេះរឿងដែលលោកចូលរួមថតជាមួយចាតួឯកនោះគឺមានចំណងដែលជាតួឯកនោះគឺមានចំណងជើងថានិស័យស្នេហ៍នាងមនោរាដែលលោកគឺមានឈុតស្លៀកបុរាណចាច្រើនបំផុតចំពោះបញ្ហានេះខាត់វៃហាងបានអង្គថាត្បិតកន្លងមកខ្លួនធ្លាប់ក្រងសម្លៀកបំពាក់សម្ដែងជាតួអង្គមួយចំនួនក្នុងសាច់រឿងល្ខោនខោលតែនោះជាការងារថតរូបដើម្បីជួយផ្សព្វផ្សាយអំពីសិល្បៈវប្បធម៌របស់ជាតិខុសប្លែកពីការងារថតរឿងដែលត្រូវតុបតែងឲ្យស្លៀកសម្លៀកបំពាក់បែបបុរាណជាច្រើនថ្ងៃក្នុងអំឡុងពេលច្រើនខែទម្រាំការងារបញ្ចប់នៅក្នុងការថតសម្ដែងក្រុងឈុតបុរាណដែលធ្វើឲ្យតារាប្រុសរូបនេះដកចិត្តចងចាំខ្លាំងជាងគេហើយតែងតែរីករាយជានិច្ចរាល់ពេលដែលរំលឹកដល់រឿងនោះគឺឆាកសម្ដែងនៅក្នុងប្រាសាទតាព្រំស្ថិតនៅក្នុងឃុំក្រាំងធ្នង់ស្រុកបាទីខេត្តតាកែវលោកថាទិដ្ឋភាពគ្រប់យ៉ាងស្រស់ស្អាតពេលបុឋិតក្នុងការយុសពព្រោះពេលនោះថតឆាកប្រជាពលរដ្ឋធ្វើបុណ្យក្នុងភូមិបរិវេណប្រាសាទហើយម្នាក់ៗស្លៀកពាក់សុទ្ធតែសម្លៀកបំពាក់សម័យបុរាណនាំគ្នាមកទស្សនាការសម្ដែងរបស់បុរាណចម្រុះប្រភេទទាំងយប់ទាំងថ្ងៃលោកវៃហាងបានរៀបរាប់ថាពេលនឹងខ្ញុំដើរមើលគេព្រោះយើងជាមេតបយើងដើរមើលគេអញ្ចឹងមានអារម្មណ៍ថាសប្បាយចិត្តព្រោះឃើញសិល្បករសិល្បការិនីតែងខ្លួនជាអ្នករបាំតាមប្រភេទនីមួយៗខុសប្លែកគ្នាដូច្នេះវាស្រស់ស្អាតខ្លាំងហើយក៏ដកជាប់ក្នុងអារម្មណ៍ខ្លាំងដូចគ្នាពិសេសគឺបានឃើញតួឯកស្រីនៅទីនោះតែម្ដងលោកថាពេលនោះអារម្មណ៍របស់លោកហាក់ចូលតួខ្លាំងប្រៀបដូចត្រូវគេសំដំស្លុងទៅនឹងទិដ្ឋភាពដូចជាលោកកំពុងតែនៅក្នុងព្រឹត្តិការណ៍ក្នុងសម័យអតីតកាលនោះអញ្ចឹងក្រៅពីឆាកសម្ដែងដែលរីករាយវៃហាងប្រឈមទៅនឹងការលំបាកមួយចំនួនដែរក្នុងរឿងបុរាណលីសម័យខាងលើប្រុសស្អាតខាងលើបានលើកឡើងថាមានឈុតមួយដែលធ្វើឲ្យលោករួមនឹងក្រុមការងារលំបាកខ្លាំងគឺឈុតធ្វើសង្គ្រាមទាំងកណ្ដាលក្តៅខ្លាំងរហូតធ្វើឲ្យរបកស្បែកខ្នងតួសម្ដែងខ្លះថែមទៀតផងយ៉ាងណាក្រៅពីអត់ធ្មត់រហូតបញ្ចប់ការសម្ដែងលោកហរិរីវិញដែលបានឃើញលទ្ធផលចុងក្រោយប្រកបដោយគុណភាពរឿងនិស័យស្នេហ៍នាងមនោរាវៃហាងចាប់ដៃគូជាមួយស៊ិនយូប៊ីនទៀតហើយគឺភាពមិនប្រែប្រួលនៃស្នេហាក្នុងរឿងភាគថ្មីនិស័យស្នេហ៍នាងមនោរារបស់ទូរទស្សន៍ PNN រវាងកំឡោះសង្ហាខាត់វៃហាងនិងកញ្ញាសុភីតុនភ្លុនស៊ិនយូប៊ីននឹងខ្លាយទៅជាយ៉ាងណាតើតួឯកប្រុសស្រីមួយគូនេះត្រូវឆ្លងកាត់នូវឧបសគ្គអ្វីខ្លះដូច្នេះលោកអ្នកអាចទស្សនាបានការផ្សាយផ្ទាល់រៀងរាល់សប្តាហ៍ថ្ងៃប្រហ័សដល់សប្តាហ៍ពីម៉ោង 7:50 នាទីដល់ម៉ោង 9:00 យប់ចា៎នៅបញ្ចាំងនៅស្ថានីយ៍ទូរទស្សន៍ PNN ចា៎ចឹងគ្រាន់តែឃើញរូបភាពក៏ចាប់អារម្មណ៍ចា៎គួរចង់ទស្សនាផងដែរចា៎ចូលដឹងថាតើសាច់រឿងហ្នឹងទៅជាយ៉ាងណាចា៎អញ្ចឹងសម្រាប់ព័ត៌មានជាបន្តទៀតនេះដែរគឺតកតងទៅនឹងស្រីស្អាតចា៎វងដាលីចា៎សម្រាប់ចាត់ដាក់ពាក្យបណ្ដឹងចា៎ទៅលើចា៎ដាក់ពាក្យបណ្ដឹងប្តឹងចា៎បរិសុទ្ធដែលមានមុខមាត់ម្នាក់ហ្នឹងឡើងសាលាការហើយស្ងាត់ស្ងាត់ស្រាប់តែលេចដំណឹងថាតារាសម្ដែងស្រីស្រស់កញ្ញាវងដាលីបានដាក់ពាក្យបណ្ដឹងប្តឹងបរិសម្នាក់ដែលមានតួនាទីជាមេធាវីឡើងតុលាការបន្ទាប់ពីបរិសនោះបានឆាតសួរតម្លៃខ្លួនប្រដូចនាងទៅនឹងនារីរកស៊ីផ្លូវភេទស្រីស្អាតនេះយល់ថាជាការមាក់ងាយមួយចំពោះនាងក៏ដូចជាស្ត្រីទូទៅដូច្នេះនាងក៏សម្រេចចិត្តប្តឹងបរិសម្នាក់នោះដែលអាចថាជាករណីទី1ដែលតារាសម្ដែងស្រីម្នាក់ហ៊ានចេញមុខប្តឹងបរិសដែលប្រមាថមាក់ងាយមកលើសិល្បៈក៏តាមរយៈការឆាតសាកសួរតម្លៃខ្លួនប្រដូចនាងទៅនឹងនារីលក់ខ្លួនប្រភពពីអ្នកសិល្បៈដែលស្និទ្ធនឹងតារាស្រីរូបនេះបានបង្ហាញថាដំបូងឡើយចាគឺមិនចាំខែថ្ងៃនោះទេវងដាលីត្រូវបានបរោះដែលទៅនឹងឡើងឋានៈជាមេធាវីនិងមានទ្រព្យស្ដុកស្ដម្ភម្នាក់ផងបានធ្វើការមាក់ងាយដែលបរោះនោះបានមកឆាតសួរតារាស្រីសាកសួរពីតម្លៃខ្លួនជាធ្ងន់នឹងការដកដោផ្លូវភេទប្រភពបន្តថាបញ្ហានេះបានធ្វើឲ្យតារាស្រីរូបនេះខឹងសម្បាជាខ្លាំងព្រោះថានេះជាការប្រមាថចំពោះនាងដូច្នេះហើយទើបនាងសម្រេចចិត្តប្តឹងបរោះនោះឡើងតុលាការហើយតែម្ដងប្រភពមិនបានបញ្ចេញអត្តសញ្ញាណពិតប្រាកដនោះចាបាននៃភាគីចុងចោតនោះទេប៉ុន្តែតាមព័ត៌មាននៅថ្ងៃទី17ខែនេះគឺនាងនឹងឡើងតុលាការដំបូងឆ្លើយបំភ្លឺតាមបណ្ដឹងរបស់នាងហើយអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបគ្នានៅវីដេអូក្រោយៗទៀត